សូមចុចប៊ូតុង Subscribe និងចុចរុកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃចាសសូមគោរពនិងជម្រាបសួរប្រិយមិត្តទស្សនិកជនស្វាគមន៍មកកាន់ Channel VJ សុធានៅក្នុងថ្ងៃនេះមកតាមដានព័ត៌មានថ្មីមួយដែលតាក់ទងទៅនឹងអ្នកនាងសុគន្ធនីសានិងលោកសុកចំណូមិនហ៊ាននៅគៀកគ្នាអ្នកនាងសុគន្ធនីសាបានជួបអតីតគូស្នេហ៍របស់ខ្លួនគឺលោកសុកចំណូដោយចៃដន្យនៅពេលដែលអ្នកទាំងពីរបានទៅចូលរួមកម្មវិធីមង្គលការអ្នកដឹកនាំសម្ដែងរបស់ផលិតកម្មថោននោះគឺលោកសែមនិងអ្នកនាងរីឈីកាលពីថ្ងៃទី5ឧសភានៅ The Premier Center សែនសុខតាមព័ត៌មានដែលដឹងថាអ្នកនាងសកុននីសាបានបណ្ដើរស្វាមីរបស់នាងលោកចៅសម្បត្តិចំពេលដែលលោកសុកចំណូដែលជាអតីតគូស្នេហ៍ក៏បានបណ្ដើរភរិយាកំពុងពោពោះកូនក្នុងផ្ទៃចូលរួមផងដែរតែពួកគេមិននិយាយស្ដីរកគ្នាឡើយថែមទាំងព្យាយាមអង្គុយតុកនៅឆ្ងាយពីគ្នាថែមទៀតផងបើទោះបីជាយ៉ាងណាការជួបគ្នាលើកនេះគឺទាំងសងខាងមានគូស្នេហ៍ថ្មីរៀងរៀងខ្លួនទៅហើយហេតុនេះហើយពួកគេគ្មានរឿងអីត្រូវវិវាទជាមួយគ្នាទៀតឡើយព្រោះថាការបែកគ្នាកន្លងមកគឺតាមសម្រួលហើយមុនពេលសុកចំណូរៀបការប្រពន្ធថ្មីអ្នកនាងសកុននីសាក៏បានផ្ដាំអតីតគូស្នេហ៍ថាកុំឲ្យនឹកនានាងទៀតលោកសុកចំណូបានធ្វើតាមអ្នកនាងសកុននីសាតាមរយៈការរៀបការជាមួយនឹងភរិយាថ្មីទើបអាចបំភ្លេចសង្សារចាស់បានហើយពេលនេះទាំងនីសានិងលោកសុកចំណូរស់នៅប្រកបដោយសុភមង្គលរៀងរៀងខ្លួនព្រោះពួកគេបានកាត់ចោលស្នេហ៍ចាស់អស់ទៅហើយគូបញ្ជាក់ផងដែរថាកំឡុងពេលចែកផ្លូវគ្នាកាលពីឆ្នាំ2011អ្នកនាងសកុននីសាបានជួបលោកសុកចំណូដោយចៃដន្យនោះនាងតែងតែរត់គេចចេញភ្លាមៗព្រោះថាពេលនោះលោកសុកចំណូនៅតែស្រឡាញ់និងរងចាំផ្លូវអ្នកនាងសកុននីសាវិលមកវិញទៀតផងប៉ុន្តែការជួបគ្នាលើកនេះខុសពីលើកមុនដោយសារតែអ្នកនាងសកុននីសានិងលោកសុកចំណូមានគូស្នេហ៍ថ្មីដូចគ្នាហេតុនេះហើយបើទោះបីជានិយាយស្ដីរកគ្នាមែនតែគេអាចមើលមិនដឹងថាទាំងនីសានិងសុកចំណូគ្មានការគុំគួនគ្នាឡើយអ្នកនាងសកុននីសាធ្លាប់ភ្ជាប់ស្នេហ៍ជាមួយនឹងលោកសុកចំណូកាលពីឆ្នាំ2004កំឡុងពេលដែលពួកគេធ្វើការជាមួយគ្នានៅផលិតកម្មរស្មីស្ទឹងសង្កែហើយក៏បានចែកផ្លូវគ្នានៅឆ្នាំ2011ដោយនីសាអះអាងថាមិនអាចបន្តស្នេហ៍បានទេព្រោះការរស់នៅមិនចុះសម្រុងគ្នាឡើយគឺប្រៀបបានទៅនឹងទឹកប្រេងអញ្ចឹងអ្នកនាងសកុននីសាបានរៀបការជាមួយនឹងអតីតជនខ្មែររស់នៅអាមេរិកលោកចៅសម្បត្តិកាលពីថ្ងៃទី1ធ្នូ2017គណៈដែលលោកសុកចំណូបានរៀបការជាមួយនឹងអ្នកបម្រើការនៅធនីគារគឺសុរាំងសីកាលពីថ្ងៃទី17វិច្ឆិកា2017ពេលនេះនីសានៅពុំតាន់ពោពោះកូនដំបងនៅឡើយខណៈដែលសុកចំណូវិញប្រពន្ធគឺត្រៀមសម្រាលកូនក្នុងពេលឆាប់ៗនេះទៅហើយក្រៅពីសុគន្ធនីសាតារាចម្រៀងល្បីៗដែលធ្លាប់បែកសង្សារចាស់មានដូចជាសុគន្ធកញ្ញាមានសុកសុភាស៊ូវីសាអាលីសាពេជ្រសុភារ៉ាប៊ីជាដើមដែលពេលនេះពួកគេរកបានម្ចាស់ចិត្តថ្មីរៀងៗខ្លួនអស់ទៅហើយ
ដោយឡែកអ្នកនាងសុគន្ធនីសាបើទោះបីជាពេលនេះអាជីពសិល្បៈរៀងសឹកខ្សោយជាងមុនក្តីតែតារាហងមាសរូបនេះគ្មានការព្រួយបារម្ភចំពោះវិបត្តិសេដ្ឋកិច្ចក្នុងគ្រួសារឡើយព្រោះស្វាមីនាងលោកចៅសម្បត្តិហៅសម្បាគឺជានាយកផ្នែកប្រតិបត្តិនៅក្នុងក្រុមហ៊ុនមែនយូឡៃដែលលោកក៏មានផ្ទះផ្ទាល់ខ្លួននៅសហរដ្ឋអាមេរិកផងដែរទស្សនិកជនយល់ថាអ្នកនាងសកុននីសានឹងចេញទៅរស់នៅសហរដ្ឋអាមេរិកតាមស្វាមីហើយផ្ដល់កំណត់កូនដំបូងនៅទីនោះនាពេលខាងមុខដោយអតីតតារាមួយចំនួនជាក់ជាមិនខានចាប្រិយមិត្តទស្សនិកជនចានេះគឺចាព័ត៌មានដែលតកតងទៅនឹងអ្នកនាងសកុននីសាដែលបានជួបអតីតសង្សាគឺលោកសុកចំណោនៅក្នុងកម្មវិធីមង្គលការក៏ប៉ុន្តែពួកគាត់ចាគឺហាក់បីដូចជាមិនចង់អើពើនឹងគ្នាឡើយពីព្រោះអ្វីៗត្រូវបានបញ្ចប់ទៅហើយដោយលោកសុកចំណោក៏មានប្រពន្ធចានឹងមានកូនក្នុងពោះផងដែរហើយអ្នកនាងសុគន្ធនីសាក៏មានស្វាមីចាអញ្ចឹងគឺពួកគាត់ហាក់បីដូចជាចាមិនចង់ឲ្យជួបគ្នាទេហាក់បីដូចជាដើរឃ្វៀងឃ្វៀងគ្នាតែម្ដងចាសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់ប្រិយមិត្តទស្សនិកជនកុំភ្លេចជួយចុច Subscribe និងចុចរូបកណ្ដឹងផងណាសូមអរគុណនិងសូមគោរពលា